ថ្ងៃនេះអាណាចវាយនេះអាណាមិនចេះហ៎ ខ្ញុំចេះអ៊ំឯងជាវាយ ហើយហើយចេះអញ បាទ អូបើហើយដឹងខ្លួនដែរការងារអីតើអញហើយបើហើយចេញមកជួបអញហ៎ ហេគេរវល់ការងារខាងក្រៅណា ងាប់អាងាប់ អេអាតប៉ិតដៃត្រវាដាក់ដែកមួយមិនបានវៃ ហើយធាត់អត់ចេះមើលទេបាក់កងាប់ បាក់បាក់កខ្ញុំកអ៊ំឯង អើអញចេះតែងាប់ទៅគ្មានអាណាធ្វើការដោះបំណុលអញហ្នឹងណា សិតតែងាប់ទៅគ្មានអាណាធ្វើការដោះបំណុល អើវាមិនក៏ហើយពាក់អញមែន ពាក់មែន អើ ហើយម៉ែខ្ញុំពាក់អ៊ំឯង ម៉ែអញម៉ែឯងហ្នឹងពាក់អញច្រើនណាស់ទើបអញអស់ក្បាលឯងហ្នឹងយកមកបំរើដើម្បីដោះបំណុលពីអញ អូម៉ែខ្ញុំជាពាក់អ៊ំឯងបានអស់ក្បាលខ្ញុំមក អើ ហើយឥឡូវហ្នឹងអ៊ំឯងចង់បានលុយ អើបងអញចង់បានលុយ ហើយបើចង់បានលុយហើយម៉ែឲ្យខ្ញុំងាប់ហើយមិនមិនងាប់ទៅយកពីម៉ែខ្ញុំដែរទៅ មានអាទីតុកអាមកភ្លើហើយឯងចង់អញងាប់ អាដាច់សាច់មែនហ្នឹង អញមិនភ្លើងាប់ងាយងាយទេអញមិនទាន់អស់សបាយទេណាទីតុក អីអ៊ំឯងអ៊ំណាស់ហ្នឹងហើយសបាយទៀត អើហើយដឹងអញចំណាស់ហ្នឹងអញលឺធំបាសក៏អញមានអារម្មណ៍សបាយដែរ អូអីចាស់អង្គគេទៅវត្តអាកាចាស់នេះនៅរកស្រីក្មេងទៅហើយ អាណាអាកាចាស់ហ៎ទីតុកហើយហើយដាច់ដាច់សាច់ចឹងហ៎ អត់ទេពូខ្ញុំណោះគាត់ចាស់ អើហើយយាយពូពូ ពូខ្ញុំដីមិនសមមក ហើយមិននិយាយឲ្យចំឈ្មោះ កូនមិនសឿនណោះ ពូហើយឈ្មោះគេជួនគ្នាល្អមែន ពូទៀតញឹកមែនអ៊ំ អើ អ៊ំឯងញឹកមែន ញឹកមិនបើកពូហើយអ្នកបំរើអញហ្នឹង អ៊ំអ៊ំសឹកពូចឹងហ្មង អើ អឺខ្ញុំអ្នករើមឯង អើហើយទៅចេះអញបាច់ថ្លៃទាំងកង់ទាំងកង់ អីដាច់ថ្លៃទាំងកង់ទៀត អើអាប៉ិតប៉ោងទៅណាបាត់ហើយ ពេតប៉ោងនៅក្នុងអ៊ំ ហើយហើយវាស្មានណាមកជួបអញមានអញសិតតែសម្រាមអាចមន់ជន់លើអាចទាមានកាត់បោះកាត់អីទេ អាចមកចុះអាចមន់ហ្នឹងមានជើងទៅជន់លើអាចទា អើវាជួបជន់គ្នាហ្នឹង ហើយសម្រាមហ្នឹងណាអ្នកឃើញ អញអ្នកឃើញ អ៊ំឯងអ្នកឃើញ អើបានហៅក្បាលឯងមកប្រើហ្នឹង អើចុះបើឃើញឯងងាប់បកាច់បោះសម្បត្តិហៅធ្វើអី ហើយនិយាយអាណាមេអាណាកោយ បាទអ៊ំ អញធ្វើខ្លួនឯងដែរអញចាំជួលក្បាលឯងមកបំរើអញធ្វើអី នៅនេះអត់មានមេទេ ហ៎ សិតតែឈ្មោលទេ អាទីតុកអាជំលឿយ អាជំលឿយ ហើយអាបបងជួបអញ បាទអើបបង បាទ អីចាអីថ្ងៃនេះរាសីខ្ពស់ឡើងត្រដែតតែម្ដង អា បាទ ហុចទេអាណាគេចាក់បាសលឺលឺនេះហ៎អញស្ដាប់អីមិនបានសោះនេះហាម៉ងប៉ុណ្ណាប្រើបាត់ប្រើអីសោះ ចុះអ៊ំឯងមិនស្រេចនេះតែអាសួននេះ អត់ចេះគោរពសិទ្ធិអ្នកចិត្តខាងសោះអ្វីតែអាណាចេះហើយទៅប្រាប់សមត្ថកិច្ចតិចមើល តែសួននេះវាអត់ព្រមនេះវាឲ្យកូនកូនលេងវាចាក់បាសហើយរ ប្រាប់បងបងសមត្ថកិច្ចមើលផ្ទះហ្នឹងចាក់បាសនោះចាក់អត់រំខានគេឯងដេកពួ